ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើពងមាន់អាំងពេលធ្វើពងមាន់អាំងប្រសិនបើយើងចំហុយពងមាន់មិនបានត្រឹមត្រូវវានឹងក្លាយទៅជាដូចរូបភាពនេះដូច្នេះថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីចំហុយដែលធ្វើឲ្យពងមាន់នៅស្អាតអត់បែកឬហៀរចេញមកខាងក្រៅអញ្ចឹងសូមអញ្ជើញតាមដានទស្សនាអំពីវិធីធ្វើទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើពងមាន់អាំងចំនួន10គ្រាប់ដូច្នេះដំបូងយើងត្រូវគោះពងមាន់ដាក់ចានមួយដុល្លារសិនដោយប្រើចង្កឹះឬក៏ចុងកាំបិតស្រួចចោះសំបកខាងលើជារង្វង់មូលនៅពេលដែលយើងធ្វើអញ្ចឹងសំបកពងមាន់វានឹងបែកធ្លាក់កម្ទេចចូលទៅខាងក្នុងប៉ុន្តែអត់អីទេនៅពេលដែលយើងលាយគ្រឿងរួចរាល់ហើយយើងនឹងប្រើកន្ត្រងច្រោះសម្អាតវាមុននឹងយកទៅចំហុយនៅក្នុងចាននេះមានពងមាន់ចំនួន10គ្រាប់ហើយប៉ុន្តែយើងត្រូវថែមពងមាន់1គ្រាប់ទៀតសរុបទៅគឺ11គ្រាប់ព្រោះបើសិនបើយើងដាក់ពងមាន់10គ្រាប់គត់នៅពេលដែលយើងចាក់វាចូលសម្បកវិញវានឹងខ្វះដូច្នេះយើងត្រូវដាក់ឲ្យលើស1គ្រាប់បន្ទាប់មកយើងត្រូវលាយគ្រឿងដោយដាក់ស្ករ1ស្លាបព្រាបាយកន្លះអំបិល1ចុងស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវ1ស្លាបព្រាបាយទឹកត្រី1ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាកាហ្វេនិងម្រេចកន្លះស្លាបព្រាកាហ្វេរួចកូរចូលគ្នាឲ្យសព្វបន្ទាប់មកយើងត្រូវយកកន្ត្រងឬក្រណាត់ស្បៃមកច្រោះពងមាន់ឲ្យស្អាតរួចទុកវាមួយឡែកយើងក៏ត្រូវលាងសម្បកពងមាន់ឲ្យស្អាតផងដែរព្រោះនៅខាងក្នុងវាអាចនឹងមានកម្ទេចកម្ទីសម្បកហើយម្យ៉ាងទៀតការធ្វើបែបនេះនឹងធ្វើឲ្យពងមាន់ទៅជាមូលរលោងស្អាតនៅពេលដែលយើងចំហុយរួចហើយឥឡូវយើងត្រូវចាក់ពងមាន់ដែលបានលាយរួចអំបញ្ញមិញចូលទៅក្នុងសម្បកវិញតែកុំចាក់ឲ្យពេញពេកនៅពេលចាក់ពងមាន់ចូលសម្បកវិញអស់ហើយយើងអាចយកវាទៅចំហុយបានហើយនេះជាដំណាក់កាលសំខាន់បំផុតដំបូងនៅពេលដែលទឹកពុះយើងត្រូវដាក់ពងមាន់ចំហុយរយៈពេល10នាទីដោយយកចង្កឹះ2ដាក់ពីលើមាត់ឆ្នាំងរួចហើយសម្បិតគម្របបន្ទាប់មកត្រូវបន្ថយភ្លើងហ្គាសឲ្យនៅត្រឹមពាក់កណ្ដាលបើយើងបិទគម្របឆ្នាំងជិតភ្លាមពងមាន់នឹងផុលឡើងឬក៏បែកតែបើយើងអត់បិទគម្របសោះពងមាន់នឹងអត់ឡើងប៉ោងស្អាតដែរប្រហែល10នាទីក្រោយមកពងមាន់បានឡើងប៉ោងស្អាតហើយយើងត្រូវយកគម្របចេញហើយដំឡើងភ្លើងហ្គាសឲ្យខ្លាំងរួចចំហុយថែមរយៈពេល30នាទីទៀតឬរហូតដល់វាឆ្អិនល្អក្រោយចំហុយរួចពងមាន់បានឆ្អិនរួចរាល់ហើយយើងអាចយកទៅញ៉ាំបានតែយើងអាចយកវាទៅអាំងថែមទៀតក៏បានដែរតែប៉ុណ្ណឹងគឺជាការស្រេចយើងអាចញ៉ាំវាលេងជាមួយនឹងខ្ទឹមជ្រក់អំបិលម្រេចក្រូចឆ្មាឬក៏ផ្ទាប់ជាមួយនឹងជីផ្សេងៗជាដើមអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា